ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ទីរិទ្ធនីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃពុធ 6កើតខែចេត្រឆ្នាំរកា ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានទួក្រសួងការងារមិនអនុញ្ញាតខែឈប់សម្រាកដល់កម្មករនិយោជិតក៏ដោយតែសហភាពការងារកម្ពុជានិងឲ្យនិយោជិតខ្លួនឈប់សម្រាកដើម្បីបានតបឆ្នោតអត្ថបទចំណេះដឹងទូទៅស្ដីអំពីចរិតខ្មែរភាគទី 21 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីលទ្ធិប្រជាធិបតេយ្យ ចាអស់លោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានទួក្រសួងការងារមិនអនុញ្ញាតថ្ងៃឈប់សម្រាកដល់កម្មករនិយោជិតក៏ដោយតែសហភាពការងារកម្ពុជានិងឲ្យនិយោជិតខ្លួនឈប់សម្រាកដើម្បីបានតបឆ្នោតលោកសុកសានរាយការណ៍ជូនព័ត៌មាននេះ សហភាពការងារកម្ពុជាអនុញ្ញាតឲ្យកម្មករនិយោជិតរបស់ខ្លួនឈប់សម្រាករយៈពេល 3 ថ្ងៃដើម្បីតបឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខបើទោះជាក្រសួងការងារបដិសេធមិនផ្តល់ថ្ងៃឈប់សម្រាកសម្រាប់កម្មករក៏ដោយក្នុងសេចក្តីប្រកាសព័ត៌មានចេញផ្សាយកាលពីថ្ងៃទី 29ខែឧសភាឆ្នាំ2017ប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនបានអំពាវនាវឲ្យម្ចាស់សហគ្រាសគ្រឹះស្ថាននិងក្រុមហ៊ុនឯកជនដទៃទៀតជួយសម្រួលឲ្យកម្មករនិយោជិតរបស់ពួកគេបានឈប់សម្រាកដូចគ្នាដើម្បីតបឆ្នោតឃុំសង្កាត់ ក្នុងសេចក្តីប្រកាសព័ត៌មាននោះសហភាពការងារកម្ពុជារបស់លោកអាត់ធុនបានអនុញ្ញាតឲ្យកម្មករនិយោជិតរបស់ខ្លួនឈប់សម្រាកដោយមានប្រាក់ខែរយៈពេល 3 ថ្ងៃចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែមិថុនាឆ្នាំ2017ដើម្បីតបឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4 ខែមិថុនា ចំពោះប្រធានសហជីពសេរីកម្មករកម្ពុជាលោកជាមនីបានដឹងថាសហជីពសេរីកម្មករ គ្រាន់តែអាចជួយពន្យល់កម្មករនិយោជិតឲ្យធ្វើការនៅថ្ងៃទី1ខែមិថុនាដែលជាទិវាកុមារអន្តរជាតិឬធ្វើការបន្ថែមនៅថ្ងៃណាមួយជំនួសថ្ងៃឈប់សម្រាកទៅបោះឆ្នោតលោកថាសហជីពសេរីកម្មករមិនអាចសម្រេចជំនួសកម្មករទេដោយថាវាជាការស្ម័គ្រចិត្តរបស់កម្មករផ្ទាល់ខ្លួនលោកជាមនីក៏បានបន្ទោសលើកោចបោ នឹងក្រសួងការងារដែលថាមិនអាចជួយសម្រួលឬចេញសេចក្តីជូនដំណឹងណាមួយដើម្បីឲ្យកម្មករនិយោជិតទៅបោះឆ្នោតឃុំសង្កាត់ដោយងាយស្រួលបើតាមក្រសួងការងារមានកម្មករនិយោជិតដែលធ្វើការក្នុងវិស័យវាយនភ័ណ្ឌកាត់ដេរមានចំនួនប្រមាណ 70,000នាក់ក្នុងនោះកម្មករមួយចំនួនអះអាងថាពួកគេនឹងមិនទៅបោះឆ្នោតទេដោយថាគ្មានពេលវេលាសមស្របដើម្បីឈប់សម្រាកកាលពីសប្តាហ៍មុនក៏ជបសនើទៅក្រសួងការងារឲ្យកំណត់ថ្ងៃឈប់សម្រាកសម្រាប់កម្មករតបទៅនឹងសំណើរបស់សហភាពការងារកម្ពុជាប៉ុន្តែក្រសួងការងារបានប្រកាសបដិសេធដោយថាក្រសួងគ្មានពេលគ្រប់គ្រាន់ដើម្បីសម្រេចលើបញ្ហានេះទេខ្ញុំសុកសានវជុខ្មែរប៉ុស KPR រាយការណ៍ពីភ្នំពេញ ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា
ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះ ចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីចក្រខ្មែរភាគទី21គួរមានចិត្តសប្បុរសខ្ញុំបានសង្កេតឃើញអ្នកមានឋានៈសេដ្ឋីកហបតីខ្លះហេហោចជួយជាតិតែបបោមាត់ក្រៅចាំជួយកសាងជាតិចាំជួយកសាងនេះជួយកសាងនោះចាំឆ្នាំក្រោយសិនចាំទៅដេកចាំទៅពួកនោះ កាលសម្ដេចសីហនុនៅសីហនុប្រកាសក្តែងក្តែងខ្លាចកុម្មុយនីចូលមកប្រមូលទ្រព្យសម្បត្តិទុកជារួមសម្បត្តិក៏បាននិយាយថាចាំឆ្នាំក្រោយទៅអញសាងកូនសាលាមួយឲ្យក្មេងរៀនចាំដាច់ខែនេះទៅអញចូលជាសមាជិកសង្គមជាតិចាំស្អែកអញយកអំណោយទៅឲ្យទាហានស្អែកជាស្អែកថ្ងៃនេះជាថ្ងៃនោះខែនេះជាខែនោះឆ្នាំនេះជាឆ្នាំក្រោយមានអីអត់ទេអញគ្មានរវល់នឹងសេចក្តីអំពាវនាវស្អីទាំងអស់ នរណាធ្វើអីធ្វើទៅដល់មកសម័យនេះទៀតប្រជាជនខ្មែរកំពុងលេចឡើងក្នុងរលកមហន្តរាយវិនាសទ្រព្យសម្បត្តិអស់រលីងគ្រួសារប្រត់ប្រាស់គ្នាកូនខ្មែរកំព្រាត្រៀបត្រាខ្វះចម្រោកខ្វះអាហារខ្វះឱសថដេកចាំតែស្លាប់គ្រប់ទិសដំបានគឺថាជីវភាពប្រជាជនខ្មែរកំពុងត្រូវចម្រាញ់ទឹកភ្នែកស្រែកហៅជំនួយរលួងរលួងក៏ពួកអភិជនពួកសេដ្ឋីកហបតីទាំងនោះ ខ្ទប់ភ្នែកបិទត្រចៀកលែងឃើញលែងឮទាំងអស់នរណាស្លាប់នរណាវេទនីអញមិនដឹងទាំងអស់រដ្ឋាភិបាលអំពាវនាវអំពាវនាវខ្យល់ទៅចាំថ្ងៃនេះថ្ងៃនោះខែនេះខែនោះខ្ញុំជួយឲ្យនេះឲ្យនោះដេកចាំទៅបើរបេះអំបិលមួយគ្រាប់ណែអ្នកមានស្រុកខ្មែរវាអញ្ចឹងវាមិនមែនដោយពួកសេដ្ឋីកហបតីអ៊ីស្រាអែលគេនៅដល់ទៅសហរដ្ឋអាមេរិកឯណោះ គេចេញលុយចេញកាក់ផ្ញើទៅរដ្ឋាភិបាលគេឲ្យរដ្ឋាភិបាលគេមានកម្លាំងធ្វើការតស៊ូជាមួយអារ៉ាប់បើមិនបានអីក៏អំពើសប្បុរសនោះឯងជាការលើកទឹកចិត្តទីហ៊ានគេលើកទឹកចិត្តអ្នកដឹកនាំរដ្ឋគេយ៉ាងជាក់ស្ដែងដែរឯសេដ្ឋីកហបតីស្រុកឯងដេកចាំមើលអើអាតែមាត់ក្រៅការសម្ដេចនៅពួកអ្នកកំណាញ់ឬស្ដីស្មុំនោះនិយាយអង់គ្លេសថា សាងស្ពានឬសាលាធ្វើអីបើសម្ដេចអើយយកទៅដាក់ឈ្មោះសម្ដេចអើយទាំងអស់នោះបាត់ឈ្មោះឯងអស់រលីងបានប្រយោជន៍អីលុះដល់សម័យនេះពួកដដានេះនិយាយទៀតថាជួយធ្វើអីបើពួកនេះសុទ្ធតែជាពួកពុករលួយខ្ជិលរវល់ជួយធ្វើអីវាទៅជាអញ្ចឹងពួកទាំងនោះមានលេសរហូតតាមពិតបើសាងសាលាផ្ទះមន្ទីរពេទ្យសាងជំរកបរិច្ចាគប្រាក់កាសស្រូវអង្គឲ្យប្រជាជនដែលគ្នាមានរបត់រត់លូនមកចម្រោះក្បាលគ្នាដោយដង្កូវនៅភ្នំពេញក្តីនៅទ
dương thá bộ cửa lưới nô ả nà, bà dương bà cán bạ búa, dương bà cán tay cho. Nì mình mát bà chi riêng mái nơi cán bạ búa, đồ dương may nô ả nà. Cứ dương bà có lo châm búa, mà nô ạch lên tay bà nô. Mình mến ôi mà nô, đà dương sắp nô tê. Cứ ôi đò riêng mái, đà chế bùi ẩm bố dương tay ta. Tạm bật tử, cùa dương nạ miên cơ hợp bà đấy. Mình mê nè xa ca chít, mình xong có mặt thoa khá lạc tập hòn. Khả đồng bê lý đã sử dụng dưỡng cầm bông lịch lùng nì. Bộ dưỡng ruột nế sợ ta chóng thơ tạm Israel hay sợ ta thà. Dương chìa bốt xa xa nấc chè thơ bôn tiết nụ hòn. Cụ ủ xác gọt ra bà tạc gặp xem xên. Tạm thỏa mặt đá ai kì xá nâng bà tạc tiền lái. Này sẽ có lúc nâng bà tạc chít. Rồ mến, mình đồng co tốt nơ bà nà lại chít. Bà nà lại chít chìa khlẹp ai kì xá đặt thùng. Bọn tái, chăm phố bà nà lại chịu dương vĩnh, bà miết nẹ nì bồn ná, trời kà sài chiếu, rộng ai kà xá nà mùi nút bị bạ rộng nà. Hà chùn cá, rộng phụng bàn phong. Chịu bì xế, thay khai nây bà tà cá chùm non môn môn, rộng miết xa tài mạ đòn. Bì bước miết nào ná, nâng rô bốt gà tra tục xa. Bà kà mùi tiết, một bì nẹ khá, tờ bì nét ai kà xá, rừng an xếp hấu, một nà mùi. Khởi nướng trăng đại khuôn trời cá, trên một chiếc xâm bắp tỏa khuôn tay mặt đòn. Cùng nịch nít chẳng lại nè. Bộ bàn bấm bắt ai kẻ xa mùi tự tế, mình ai nẹ đợt tế đằng phòng. Xông ở lúc, đại miền cùng nịch nít, mê tá hả nét đo nẹ cao cao ý, đại khí nít chẳng đằng nụ phòng. Bà ở lúc, hãy dục tay mẹ nẹ anh tứ, khí nịa bàn ở bầy mờ. Cua kết anh nít, chạy chùm nẹ đấng, đo khí nịa phòng. Tựp sọc dưỡng, xâm bố nẹ chạy đằng. Mà giang tiết, ai kia xa nơi sọc máy bị bạ rộng nà. Bố nẹ can rốt, chế thật cọp bóng bát cháu rư cà lấy. Từ chìa đôi chân nét đôi chân nó, dọc tài lọc nông chùm nọc luôn tặng ọ.
ការកាប់បំបត្តិចោលឬក៏កលែកប្រវត្តិសាស្ត្រនោះគេសង្កេតឃើញជាពិសេសពួកស្ដេចនេះតែម្ដងក្នុងរជ្ជកាលមួយៗរបស់ខ្លួនពុំដែលឃើញមាននិយាយអំពីរឿងអាក្រក់សោះសុទ្ធតែល្អទាំងអស់ហើយបើមានអាក្រក់ខ្លះនោះគឺស្ដេចក្រោយជាអ្នកឲ្យសរសេរនៅរឿងស្ដេចមុនដែលស្លាប់ទៅហើយតាមអំពើអាក្រក់ស្ដេចនោះយ៉ាងណាយ៉ាងណាតែបន្តិចប៉ុណ្ណោះរឿងអាក្រក់គ្មានសិស្សនរណាកត់ត្រាទុកទេនៅក្នុងវាំង ប៉ុន្តែរឿងអាក្រក់រឿងខូខើរឿងអពមង្គលនៅក្នុងវាំងបែរជាត្រូវបានរៀសដែលដឹងនោះនាំយកមកផ្សព្វផ្សាយទៅវិញយើងដែលដឹងរឿងក្នុងវាំងថាស្ដេចអាវ៉ាសែប្រដេផ្ដាស់យ៉ាងម៉េចនោះក៏ដោយសារតែពាក្យគេនិយាយឥតលាយលាក់អសនោះដែរម្យ៉ាងទៀតរំលឹកឡើងវិញឆ្នាំ1968សម្ដេចដែលខ្លាចមនោគមវិជ្ជាចិនក្រហមចូលស្រុកខ្មែរ ហើយខ្លាចត្រូវរៀសក្រហមចាប់ជួកនោះក៏ឲ្យក្រសួងសន្តិសុខប្រយ័ត្នប្រយែងក្នុងរឿងសៀវភៅចិនពេកាំងចូលស្រុកក្រសួងនេះក៏ប្រកាសគម្រាមកំហែងរោគឈ្មោះណាដែលមានសៀវភៅឬទស្សនាវដ្តីចិនកុម្មុយនីសយ៉ាងខ្លាំងអ្នកខ្លាចគុកច្រវាក់ហើយដែលធ្លាប់មានសៀវភៅឬទស្សនាវដ្តីចិនពេកាំងពេលនោះប្រមូលដុតចោលគ្មានសល់ខ្លះដុតរហូតទៅដល់សៀវភៅឬទស្សនាវដ្តីរុស៊ីកូរ៉េខាងជើងយួនហាណូយទៅទៀត ឯកសារជាច្រើនដែលនិយាយពីទ្រឹស្ដីកុម្មុយនីសនោះត្រូវរលាយអស់មួយសារក្នុងគ្រានោះឃើញទេខ្លាចកុម្មុយនីសកុំរៀមរីឲ្យដុតឯកសាររឿងកុម្មុយនីសចោលដល់តែខឹងនិងអាមេរិកកាំងតាំងរករឿងដូចនេះដូចនោះទៀតឯកសារនៅស្រុកខ្មែរចំនួននោះព្រើលៗទាំងអស់និយាយយកតែល្អអួតសរសើរតែតួសីហនុមួយបងវ៉ារឿងពិតឲ្យទៅជារឿងពំពិតវិញ រឿងមានច្រើនរឿងសម្លាប់ខ្មែរក្រហមនៅកំពង់ធំយ៉ាងរង្គៀលរឿងសម្លាប់ខ្មែរក្រហមនៅសំឡូតវាភ្នំចាប់ខេត្តបាត់ដំបងតើមាននរណាហ៊ានសរសេរផ្សាយទេពាក្យពិតរែងស្លែងស្លាប់គ្មាននរណាហ៊ានផ្សាយទេប៉ុន្តែការពិតវានៅតែពិតមានគេអ្នកកត់ត្រានៅតែលបកត់ត្រាបានអញ្ចឹងទៅដែរគឺអាស្រ័យដល់ការលបកត់ត្រាដូចនេះហើយទើបប្រវត្តិសាស្ត្រពិតពីមុនវាអាចផុសឡើងបាននៅពេលនេះ ហេតុដូច្នេះទើបខ្ញុំសូមបងប្អូនយុវជនទាំងអស់មេត្តាឧស្សាហ៍កត់ត្រាទៅផងនៅព្រឹត្តិការណ៍នៅស្រុកយើងស្រណុកដល់កូនចៅយើងវិសួរយើងមានចម្លើយច្បាស់លាស់តបទៅវិញម្យ៉ាងទៀតខ្ញុំសូមធ្វើសំណូមពរចំពោះអស់មិត្តដែលមានកំណត់ឯកសារផ្សេងៗនោះសូមមេត្តាកុំលាក់ទុកសង្ងំដឹងតែឯងធ្វើអីបើមានបងប្អូនយុវជនអ្នកស្រាវជ្រាវគ្នាចូលមកសួរសូមឲ្យគ្នាដឹងផង យើងចែកគ្នាដឹងផ្សាយដំណឹងបានច្រើនគ្នាស្រុកយើងសម្បូរអ្នកដឹងយើងមិនវង្វេងវល់វល់ដោយការកន្លងមកនោះសោះឡើយសាមគ្គីអង្ក្រងកាលពីឆ្នាំ 1964 ខ្ញុំព្រមទាំងគ្រួសារបានទៅលេងចំការនៅច្បារអំពៅដែលជាចំការរបស់ឪពុកម្ដាយខ្ញុំយូរអង្វែងហើយខ្ញុំបានសម្រាកនៅក្រោមដើមស្វាយមួយដើមភ្នែកខ្ញុំមើលទៅលើមែកស្វាយឃើញសម្បុកអង្ក្រងនៅចុងមែកមួយនោះ ពេលនោះមានខ្យល់ធ្លាក់មកបណ្ដឹងហេតុអ្វីស្រាប់តែមានកូនមែកពុកមួយធ្លាក់ប្រឹបមកពីលើមកចំសម្បុកអង្ក្រងនោះដោយគេយកមែកមកវាយទម្លុះដូចឆ្នោះស្រាប់តែក្រហមច្រាក់ចេញមកតែម្ដងអង្ក្រងល្អិតៗនោះស្ទុះចេញពីសម្បុកមកក្រៅដូចជាមានអាសន្នធំរត់ចុះរត់ឡើងប្រសិកប្រសាចពេញស្លឹកឈើជិតៗនោះមួយរំពេចដូចជានឹងដឹងសួរគ្នាប្រញាប់ប្រញាល់អំពីរឿងហេតុដែលមាន ធ្វើអ្វីឲ្យរនជួយសម្បុកអំបាញ់មិញមិនតែប៉ុណ្ណោះពួកវាមួយចំនួនស្រាប់តែចោះស្រមកដល់គោលមួយរំពេចគូតងកទៅតហាមាត់ច្របាប់ដូចជាចាំប្រុងជាស្រេចនិងអាហារស្អីណាដែលប៉ះពាល់ដល់វាខ្ញុំយល់ថាអាពួកចោះមកនេះទំនងជាចោះមកសង្កេតការខាងផ្ទៃក្រោមអាពួកនេះឡើងទៅវិញជួបនឹងគ្នាគ្នានៅពាក់កណ្ដាលដើមស្វាយក៏តាំងឈប់ជួបគ្នាបន្តិចទំនងជានិយាយប្រាប់គ្នាថាខាងក្រោមគ្មានការអ្វីទេ ដើម្បីចង់ដឹងចិត្តអង្ក្រងនោះម្ដងទៀតខ្ញុំយកមែករឹសីទៅអល់សម្បុកវាបន្តិចទៀតស្រាប់តែពលឡើងវិញក្រហមភ្លឹកចេញមកក្រៅខ្លះចុះមកគល់ខ្លះឡើងទៅចុងសុទ្ធតែពីលឿនព្រោះវាមានអាសន្នត្រូវតែប្រញាប់កិរិយាវារងីរងាតតតអង្អាចដោយដូចគ្នាឃើញអង្ក្រងមានសកម្មភាពតតអង្អាចព្រមព្រំគ្នាដូចនេះខ្ញុំនឹកបាយគំនិតមករកកិត្តជាតិខ្មែរនៅពេលកើតសង្គ្រាមបើបានប្រហែលដោយសត្វអង្ក្រងនេះ ប្រហែលជាខ្មាំងសត្រូវមិនហ៊ានឆ្លៀនពៀនជាតិខ្មែរយើងទេខ្ញុំបានមកភ្នំពេញវិញខ្ញុំនៅនឹករឿងសត្វអង្ក្រងនេះមែនតែនទៅក៏រត់រោគលោកញូងសឿងដែលជីមិតឲ្យលោកជួយតែងកំណាប់ស្ដីអំពីសត្វអង្ក្រងនេះឡើងខ្ញុំសូមបួងសួងសូមឲ្យចរិតជាតិខ្មែរទាំងមូលមានសាមគ្គីរួមរួមគ្នាដោយសត្វអង្ក្រងចេះរួមរួមគ្នាទាំងធំទាំងតូច
ចេះមូលមាត់គ្នានាំគ្នាការពារជាតិឲ្យបានរុងរឿងឋិតថេរចេរកាតតទៅកុំបីអខានឡើយនិងសូមឲ្យបានជាជាតិមួយមានកិត្តិនាមក្នុងអាស៊ីអាគ្នេយ៍នេះចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមជាប់តែត្រឹមប៉ុណ្ណេះនាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅអត្តបទចំណេះដឹងផ្សេងទៀតមកជម្រាបជូនជាបន្តដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន វិជ្ជាខ្មែរប៉ុសសូមជូនកិច្ចសម្ភារចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិជ្ជាខ្មែរប៉ុសនេះថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីលទ្ធិប្រជាធិបតេយ្យចាសសម្រាប់កិច្ចសំណួរនេះសួរដេញដោលដល់លោកសុវណ្ណធីទៅកាន់លោកវចនៈដូច្នេះសូមឲ្យលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ បាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីគោរពអានបាទសម្រាប់កម្មវិធីសំណួរដេញដោលរបស់វិទ្យុខ្មែរប៉ុស្តិ៍ថ្ងៃនេះគឺខ្ញុំបាទសុវណ្ណធីសូមលើកយកនៅប្រធានបទលទ្ធិប្រជាធិបតេយ្យបាទសម្រាប់អ្វីខ្មែរដែលបានមកធ្វើការបកស្រាយសម្រាប់ប្រធានបទលទ្ធិប្រជាធិបតេយ្យនេះគឺលោកវចនៈ លោកវចនៈគឺជាប្រជាប្រដ្ឋខ្មែររស់នៅឯប្រទេសបារាំងហើយកាលពីសប្តាហ៍មុននោះលោកវចនៈក៏បានចូលខ្លួនមកធ្វើជាវាគ្មិនបកស្រាយជុំវិញនឹងប្រធានបទមួយដែរគឺរបបប្រជាការប៉ុន្តែសម្រាប់ប្រធានបទនៅសប្តាហ៍នេះគឺយើងបានលើកយកប្រធានបទថ្មីមួយទៀតគឺលទ្ធិប្រជាធិបតេយ្យបាទដើម្បីចង់ដឹងថាតើជុំវិញនៃលទ្ធិប្រជាធិបតេយ្យមានលក្ខណៈបែបបទប្រវត្តិគោលការណ៍យ៉ាងណានោះ យើងនឹងធ្វើការតាមដានទាំងអស់គ្នាប៉ុន្តែដោយសារតែលោកវចនៈបានភ្ជាប់តាមរយៈស្កេបពីប្រទេសកម្ពុជាទៅកាន់ប្រទេសបារាំងហើយមុននឹងសួរសំណួរជាដំបូងខ្ញុំសូមជម្រាបសួរលោកវចនៈបានបាទសូមជម្រាបសួរលោកសវណ្ណរទ្ធីបាទលោកនឹងស្រាប់ហើយថានៅថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅប្រធានបទលទ្ធិប្រជាធិបតេយ្យជាដំបូងគឺខ្ញុំចង់ឲ្យលោកជួយជម្រាប ប្រជាធិបតេយ្យនឹងវាមានន័យនៃលទ្ធិប្រជាធិបតេយ្យនឹងវាមានន័យឲ្យចាងដូចម្ដេចដែរបាទខ្ញុំសូមសាកល្បងពន្យល់ព្រោះនៅកាលលើកមុនយើងនិយាយអំពីលទ្ធិផ្ដាច់ការយើងយល់ហើយហើយលទ្ធិប្រជាធិបតេយ្យគឺជាលទ្ធិមួយដែលផ្ទុយពីលទ្ធិផ្ដាច់ការបើមានផ្ដាច់ការមិនមានប្រជាធិបតេយ្យបើមានប្រជាធិបតេយ្យមិនមានផ្ដាច់ការពាក្យប្រជាធិបតេយ្យនេះ នៅក្នុងវចនានុក្រមរបស់សម្ដេចជួនណាតមានសរសេរច្បាស់ណាស់គឺប្រពៃថាប្រជាបូកនឹងអធិបតេយ្យមានជាងយកចុងខាងចុងបានន័យថាមានភាពនៅក្នុងស្រាប់ហើយបានន័យថាប្រជាពលរដ្ឋប្រជាជននឹងជាអ្នកដឹកនាំជាអ្នកមានអធិបតេយ្យណាហើយភាសាបារាំងគេហៅថា La Democratie មកពីពាក្យក្រិចថា Demo បូកនឹងក្រាតូស ដែលមូលនឹងប្រជាជនដូចគ្នាក្រាតោសនឹងដឹកនាំអធិបតេយ្យដូចគ្នានេះលទ្ធិប្រជាធិបតេយ្យគឺជាដំណាក់ការចុងក្រោយនៃរបបសង្គមនយោបាយដែលខ្ញុំបានរៀបរាប់កាលពីលើកមុនមកសង្គមនយោបាយរបស់មនុស្សជាតិនឹងមាន5ម៉ែមកដល់ដំណាក់ការចុងក្រោយនឹងគឺរបបសង្គមប្រជាធិបតេយ្យពីខុសពីពួកកុម្មុយនីសដែលចុងក្រោយប៉ុន្តែឥឡូវបរាជ័យហើយកាលម៉ាក់បានហៅថា របបសង្គមចុងក្រោយនឹងជារបបសង្គមនិយមនិងកុម្មុយនីសនិយមចំណែកឯពួកសេរីពួកប្រជាធិបតេយ្យគេបែរទៅរបបសង្គមមួយដែលគេហៅថាប្រជាធិបតេយ្យហើយគេធ្វើទៅបានជោគជ័យមែនពីព្រោះនៅក្នុងនឹងមូលដ្ឋានសំខាន់គឺឲ្យសង្គមនឹងមានយុត្តិធម៌មានសមភាពនិងរីកចម្រើនជឿនលឿននឹងហើយជានិយមនៃរបបពាក្យប្រជាធិបតេយ្យនឹងបាទ លោកអាចជម្រាបបានហេតុអ្វីបានជាមានការវិវត្តពីរបបប្រជាការពីរបបមូលធននិយមនឹងទៅរករបបឬក៏លទ្ធិប្រជាធិបតេយ្យតើវាមានរឿងហេតុអ្វីកើតឡើងបានជាមានការផ្លាស់ប្ដូរទៅលទ្ធិប្រជាធិបតេយ្យវិញនោះសូមលោកជួយជម្រាបពីប្រវត្តិខ្លះៗបាទៗខ្ញុំសូមរំលឹកពីសង្គមមនុស្សណាមនុស្ស យើងដឹងហើយមនុស្សមិនអាចរស់នៅម្នាក់ឯងដាច់ដោយឡែកពីគ្នាបានទេមនុស្សត្រូវប្រាស្រ័យជាមួយគ្នារស់ជាមួយគ្នានៅក្នុងសង្គមឬក៏ហៅម្យ៉ាងទៀតថាមនុស្សមិនឯករាជ្យទេណាមនុស្សត្រូវតែនៅជាមួយគ្នាទាក់ទងគ្នាពឹងគ្នាទៅវិញទៅមកតាំងពីរបបសង្គមគេហៅថាកុម្មុយនីសបបកាលមកមនុស្សចេះរស់នៅជាមួយគ្នាបបាញ់សត្វយកមកចែកគ្នាញ៉ាំអ្នកខ្លះទៅរក
ដែលបោះផ្សេងទាំងរោភ្លើងរោអស់មកចំអិនមកហូបនឹងញ៉ាំចែកគ្នាអញ្ចឹងរស់នៅជាមួយគ្នាប្រស័យគ្នាឲ្យទៅជាសុខសានជាមួយគ្នាអញ្ចឹងរស់នៅជាមួយគ្នាកុំតែគំនិតចេះគំនិតរបស់មនុស្សនឹងដល់តែមានការហូបចុកឆ្អែតអន់មានពេលវេលាទំនេរនឹងក៏គិតចេះគំនិតវិវត្តគំនិតទៅបកើតរចនាសម្ព័ន្ធសង្គមណារស់នៅគេត្រូវមានតំណាងរបស់គេឬត្រូវចាត់ចែងស្អីតាក់ទងជាមួយនឹងក្រុមមនុស្សក្រុមសង្គមមនុស្សមួយផ្សេងទៀតតើគេ
ពីសង្គមមនុស្សនឹងគេយល់ថាគេមានកម្មសិទ្ធិរបស់គេកម្មសិទ្ធិនឹងជារបស់សង្គមបាទន័យថាជារបស់សមាជិកម្នាក់ម្នាក់ទាំងអស់គ្នានៅក្នុងសង្គមនឹងដូច្នេះការចាត់ចែងរៀបចំអីអីទៅលើកម្មសិទ្ធិនឹងគេត្រូវមានសេចក្តីសម្រេចចិត្តណាកាលពីសតវត្សរ៍ទី1ម្លេះមានកើតគំនិតនឹងឡើងនៅទីក្រុងអាតែនគេហៅថាប្រជាធិបតេយ្យបែបអាតែនអាតែនគឺជាទីក្រុងមួយនៃប្រទេសក្រិចហើយប្រទេសក្រិចនឹងគឺជាជំរុកឬជាបណ្ដុំនៃពួកទស្សនវិទូជំនាន់នឹងតាំងពីមុនគ្រិស្តសករាជរហូតដល់ក្រោយគ្រិស្តសករាជប្រហែលជា10សតវត្សក្រោយមកទៅក៏មានអ្នកទស្សនវិទូច្រើនណាស់ដែលនិយាយដែលពិភាក្សាគ្នាជាពិសេសគេបណ្ដាំងប្រជែងគ្នារវាងក្រុមទស្សនវិទូមโนនិយមនិងក្រុមទស្សនវិទូគេហៅថារូបធាតុនិយមគឺ idealist ហើយនិង materialist ពីនឹងគេបណ្ដាំងប្រជែងគ្នាគំនិតនឹងវាវិវត្តអញ្ចឹងមានវិវត្តរហូតក៏វាកើតជាថបតៃដំបូងឡើងគឺទាំងអស់គ្នាគឺជាម្ចាស់កម្មសិទ្ធិបើជាម្ចាស់សេចក្តីសម្រេចចិត្តតទាំងអស់គ្នាសម្រេចបានគេសម្រេចភាកច្រើនហើយដំបូងឡើងហ្នឹងគឺជាប្រជាធិបតេយ្យងាយងាយដំបូងដែលគេអនុវត្តហ្នឹងមិនមែនក្រុមសង្គមធំទេគឺសង្គមមនុស្សមួយចំនួនទេមិនច្រើនទេគេធ្វើអញ្ចឹងបានដូចជាទៅគឺជាប្រជាធិបតេយ្យមួយដែលល្អបំផុតពពោះគ្រប់គ្នាចូលរួមផ្ទាល់ខ្លួនឯងក្នុងការសម្រេចអ្វីមួយទៅលើការប្រើប្រាស់ចាត់ចែងរៀបចំកម្មសិទ្ធិរបស់សង្គមនឹងនេះជាការល្អណាស់វាកើតគំនិតនឹងចេញមកបានមនុស្សនឹងអនុវត្តអញ្ចឹងនេះតាំងពីយូរណាស់ហើយនៅក្នុងសង្គមខ្មែរយើងកាលពីសម័យដើមហ្នឹងมันមានអញ្ចឹងទេក៏ប៉ុន្តែប្រហែលជាមុនតែនឹងទៀតខ្មែរក៏មានរៀបចំអញ្ចឹងដែរតាមខ្ញុំដឹងក៏ថារូបភាពវាជាក្រុមតូចតូចដូចជាគេហៅថាកុលសម្ព័ន្ធព្រោះនៅក្នុងសង្គមខ្មែរកាលក្នុងសម័យបុព្វកាលខ្មែរយើងតាំងពីមុនមានអរិយធម៌ឥណ្ឌាចូលគេគោរពទៅលើស្ត្រីគេហៅថាសង្គមមតិយការសង្គមមតិយការនឹងគឺជាសង្គមមែនក៏ប៉ុន្តែមានលក្ខណៈជាសង្គមនយោបាយដែរពួកគេចាត់ចែងការងារអញ្ចឹងធ្វើអីជាមួយគ្នារស់ជាមួយគ្នាជាសង្គមធំគាត់ថាគេឲ្យតម្លៃទៅលើស្ត្រីវាអញ្ចឹងវាមិនមែនមានលំនាំអីថានេះទេពួកខ្មែរយើងយល់អញ្ចឹងណាដល់តាពេលឥណ្ឌាមកថាបានដូរបញ្ហានឹងបន្តិចទៅទៅជាប្រុសវិញវាទៅជាគេហៅបតីយការក៏បានដែរណាសង្គមដែលយកប្រុសវិញដូចខ្មែរវាលាយគ្នាពីនឹងអញ្ចឹងរហូតមកដល់សព្វថ្ងៃមិនដឹងអីជំការមេជំការបាហ្នឹងរឿងហ្នឹងមានប៉ុណ្ណឹងលោកសញ្ញាកំណត់បាទអរគុណលោកវាចនៈដែលបានរៀបរាប់ពីប្រវត្តិនៃការកកើតលទ្ធិប្រជាធិបតេយ្យតាំងពីដើមរៀងមកខ្ញុំចង់ជំរាបសួរលោកមួយទៀតថាលទ្ធិប្រជាធិបតេយ្យដែលបានកកើតឡើងមកហ្នឹងតើវាមានការបែងចែកជាប្រមាណយ៉ាងឬក៏ឬមួយក៏គ្រាន់តែមានតែមួយក្រុមទេអត់មានការបែងចែកជាទស្សនៈឯផ្សេងទេបាទតាមការពិតលទ្ធិប្រជាធិបតេយ្យកើតយូរហើយមកដល់បច្ចុប្បន្ននេះទៅតាមការអនុវត្តលទ្ធិប្រជាធិបតេយ្យហើយនឹងបទពិសោធន៍ដែលគេទាំងសង្គមមនុស្សជួបប្រទេសហ្នឹងគេក៏បានបង្កើតលទ្ធិប្រជាធិបតេយ្យហ្នឹងច្រើនរូបភាពបាទហើយខ្ញុំសូមលើកយកប្រជាធិបតេយ្យ3យ៉ាងដែលមកនិយាយមាន3យ៉ាងបាទប្រជាធិបតេយ្យដំបូងបំផុតដែលមនុស្សសង្គមអាតែនយកអនុវត្តនឹងជាប្រជាធិបតេយ្យផ្ទាល់ដូចខ្ញុំនិយាយមិញអញ្ចឹងជាធិបតេយ្យទី1ជាប្រជាធិបតេយ្យផ្ទាល់មុនដំបូងនឹងពួកទាំងអស់គ្នាសមាជិកទាំងអស់ជាអ្នកសម្រេចជាអ្នករៀបចំគំនិតអីទាំងអស់នឹងធ្វើគឺចូលរួមក្នុងការសម្រេចទាំងអស់គ្នាអត់មានអ្នកណាម្នាក់អត់ទេគេបោះឆ្នោតទៅហើយប្រជាធិបតេយ្យផ្ទាល់នឹងនៅអនុវត្តដល់សប្តាហ៍ដែរមិនមែនឈប់អនុវត្តទេឧទាហរណ៍ដូចនៅប្រទេសស្វីសគេឯសារធ្វើប្រជាធិបតេយ្យផ្ទាល់ណាពីព្រោះថាមានបញ្ហាអីមួយមកដែលវា
มันจะบ้าได้มันมีนใจหรือก็ใจมันจะบ้าในขนมรัฐธรรมนูญประเทศกีนั้นกีเธอไปเชี่ยมาเตะหรือก็ไปเชี่ยนุมัดกีหาท่าเรฟรองดมกีฮะกีเอาไอ้มนุษย์ไปเชี่ยบริษัทต่างอ๊อกนี้ขนมประเทศนั้นบอชนาวโยกอมโตรหรือเหมือนกอมโตรบาพิจารณ์กอมโตรกีสำหรับจังนั้นเชี่ยรูปเพียบมวยในไปเชี่ยทับไตตัวไล่เนื้อมีนอนุวัตจังกีพิเศษในประเทศโต้โต ในประเทศสวีเดนยังคิดถือบานแต่ประเทศทมมันอาจถือบานโดยทราบประเทศทับไตตัวนั้นมีปัญหาจังมีปัญหาคือขนมกาอันวอดกีประเทศปัจจัยเกิดที่ขนมกาอันวอดมีปัญหาสังคมมนุษย์ก็บานประกาศประเทศทับไตมวยเทียดกีประเทศใจตีปีบรรทออีนั้นคือประเทศทับไตมันตัวหรือประเทศทับไตดาวดำนางประเทศทับไตแบบนี้สมรู้เอาอันวอดบานงี้สังคมทมกับอันวอดบานไร ประเทศมวยตั้งมูลและมีนมนุษย์ปีโปรดจราจรก็อันวัดบานได้ปีพวกเกเรดำนางเอาจุ่มนัวขนมบานนับจังเตอร์กี่กำหนดฐานนัดเวียใบชนำหรือบุญชนำหรือปรามชนำจังเตอร์เกเรดำนางดำนางนั้นคือจุ่มนัวกำหนดจุ่มนัวการสำราญระบบสมาชิกต่างอ๊อบานได้ออกมาดำนางมวยจุ่มนัวปีโปรดปรามเมินเนี้ยหรือก็มวยสายเนี้ยกี่กำหนดเอาไอ้เมเนี้ยนั้นกี่เนี้ยสำราญเอากี่เลนมาจับเตอร์สัวตัวดอลปีโปรดนุ่งเตอร์เอาเตอร์กี่เอาดำนางจัง ยิงอันดับวัดก็ได้ปัญหาหนึ่งไปเจอทับไตดาวมันตัวนั้นดาวดำนางนั้นวิมีนกาอันดับวัดเตอร์วิมีนอุปสรรคดาวดำนางนั้นเวลเล่นดำนางชันเตะมันจะชนะหรือชันเตะไปเจอปรับเตอร์ขนมปรามชนะขนมมานัดนั้นกอดทั่วไว้เซ็งปีกำหนดตะบงได้กิจเรือเรือกอดทั่วดำนางนั้นกอดโดโดยเช่นไหมมันจะชนะนั้นเธอรงจำเปลวเวลีมวยละโหดบานบาดโดกอดบาน เลยจังที่เป็นการในขนมอ่ะไปเจอทับไตมันตัวนั่งพิบมันมีนหรือบีบเรียบร้อยในขนมนั่งเวียเตอร์เชียขนมเอาหน้ามานัดมีนปรามชนะมันจังเตอร์ดำนางก็จวบหายก็ทวีตามจัดก็หรือว่าพอลไปย่อยบอกก็หรือกรมบอกก็จังเตอร์ดอลลาร์ไปจิตจ้องอ่ะนัดจิตบอชนาทก็โดมกอมโตรหรือก็ยกจัดยกทลายปีโปรดมันจะชนะไปถือไอ้ยิบเซ่ปีโปรดมันจะชนะมันจะไปเตือนนั่งได้มันยุลได้มันมีนการเจ็ดดังครุกร้อน ก็ยกจะลำธาดำนางนั้นทื่อล้อก็บอกเอาทื่อดำนางคลุ้นจะตั้งเอาทื่อดำนางคลุ้นบัตรตีดกันนะอาจจะล้อกันหลายนั่งหายวิคลายเตจีวัปปะทอมุ่ยเกี่ยวท้าเปจีปิทอดแต่ในขนมสังกุมขมายนั่งสาทเวน่ะบอกชนะได้ดำนางนั้นเปจีทับได้ดำนางนั้นกี่เธอเปจีปิทอดในขนมจะล้อจะล้อเปิลแต่จิตอริบจอมบอกชนะเชื่อตังนั้นกี่เธอเปจีทอดลางเธอเอาเนี่ยบอกชนะนั้นวุ่นวุ่นแรงยุ่งละไว้เอาเชื่อ ดำนางนั้นเขาพิชันเตะบอกลวนกันนะปัญหาปีเจตับไตมันตัวหนึ่งก็ไต้ดอยซาจูบอุปสรรคบอดปีเศร้าหนึ่งจังสังคมมนุษย์บ้านประกาศปีเจตับไตมวยเตี้ยปีเจตับไตตีใบปีเจตับไตตัวพอกหนึ่งมันตัวพองเลี้ยงนี่คือจะบังกุมในปีเจตับไตแต่งปีขังเลยบ่ากี่หายท่าปีเจตับไตรวมจำนายปีเจตับไตรวมจำนายหรือพิซาบารังหายท่าละเดโมกราซีปาร์ติซิปาร์ติฟบ่าในท่า บอชนาวเอาไอ้เธอดำนางหายโจรวมตามคลอมมือเตียดนะแต่เธอเงี้ยตามมันจำน้อยโต๊ดติดเตียนท่าเอาเพลียมเพลียมนะก็ปัตตาคีอัดเตยแต่ดำนะเจ้กิติเตียนกิท่าเอาเพลียมเพลียมเฮ้ยบ่าเนื้อแต่ท่าเฮ้ยเนื้อแต่เฟือเข่าเตียดกิท่ามันลองเตียดกิติเตียนเตียดสังคมมนุษย์นั่งคือเนี่ยบอชนาวนั่งกิมันจ้าชนาวนั่งกิติเตียนกิกายหรือหมอกิดอลหรือบอลเอ้ยบ่าเนื้อแต่มันโดเตียดเมียนบิที ดอกเชิงบานบานในท่าต่ำเละดำนางล้วนไอ้เรือดำนางมวยนาทีได้กี่ยวปรมจังหายบานนาซาในขนมปีจีทับไตรวมจำนายนั่งกี่ประกาศสถาบันมวยเกี่ยวกับสถาบันสติปสตงมาเตะเรียมาเตะปีจีปรอดมาจากชนาวนั่งกี่เทวดำนาวคณีจะมวยนั่งการอนุวัติที่เกี่ยวกับไตนั่งเธอตามเมียนนั่งปอดนั่งยังอัดดังไงปีจีปรอดมวยมวยก่อนในตามเตะตามไอ้เงาหัวระบกกอบการเงียเทวดาจีบกรรม ตามสมาชิกบูรพกรจังกอดดังกีเตอร์ประกาศสถาบันหรือขอจีองกามวยสิบสตงมาเตะตาดำนางเนี่ยไอ้นั่งบอกลูกมาจากชนาวนั่งตาดำนางนั่งกอดเธอเตอร์มาลูกมาจากชนาวนั่งปิงจัดประมาณพี่รอยสิบสตงจังเตอร์บ่าวทะเลอัตราพี่รอยนั่งจ่อเตี้ยเป๊ะบ่าวในท่าปีจีปรัดแรงปิงจัดนั่งเอาไว้แต่กอดบานบอกชนาวตกจัดเอาไว้โดยฉะนั้นเธอเตอร์เมียนกามาจากดำนางคลุนมาจากนั่ง ครูนอะไรที่ดำนางนั้นเถิดดังครูนถ้าครูนทะเลกาตุกจัดปีปีจีบรอดได้เถิดดังครูนหรือมวยดำนางนั้นส้มเลียแรงแต่ครูนไอ้หรือมวยที่ดอกกำรัดมวยดำมันเนยแต่มันเลียแรงเถิดแต่หอบอีกทีนกาดอกสายโดดอกดำนางจริงไปปีจีตะปไตดาวรวมจำนายนั้นคืออนุวัตกับปงปิ้งยุ่ม
នៅលើពិភពលោកគឺគេអនុវត្តនៅប្រចាំប្រទេសជាពិសេសនៅអឺរ៉ុបគេអនុវត្តប្រជាធិបតេយ្យរួមចំណែកនឹងជាធិបតេយ្យចុងក្រោយបំផុតដែលកំពុងពេញនិយមដែលអនុវត្តទៅបានជោគជ័យខ្ញុំជឿថាប្រទេសកម្ពុជាប្រហែលជាត្រូវការប្រជាធិបតេយ្យរួមចំណែកបានបាទ បាទអរគុណលោកវ៉ាចនៈដែលបានរៀបរាប់យ៉ាងកក់ក្តៅអំតេតតូវនឹងប្រវត្តិនៃការរកឃើញលទ្ធិប្រជាធិបតេយ្យនេះដែរអំចង់ជំរាបសួរថាតើគោលគំនិតក្នុងការចង់អនុវត្តនៅលទ្ធិប្រជាធិបតេយ្យនៅលើសកលលោកតើលោកមើលឃើញថាចាប់ដើមផុសផុលកាន់តែច្រើនឡើងនឹងការស្រឡាញ់ការអនុវត្តលទ្ធិប្រជាធិបតេយ្យនឹងចាប់ពីសតវត្សទី បាទប្រជាធិបតេយ្យថ្មីបិទតកើតយូរមកហើយតាំងពីសតវត្សទី1ក៏ប៉ុន្តែអត់មានការនិយមប្រមាណទេនៅពពួរប្រព័ន្ធសក្តិភូមិនិងរបបមូលធននិយមនឹងគ្រប់គ្រងដោយអនុត្រភាពរបស់ខ្លួននឹងគ្រប់គ្រងលើសង្គមនឹងមិនចង់ឲ្យសង្គមដូរទៅប្រជាធិបតេយ្យទេពីព្រោះសក្តិភូមិជារបបមួយដែលដឹកនាំដោយបុគ្គលបដិការម្នាក់ឬមួយក្រុម ហើយចំណែកឯមូលធនយុំក៏មិនសូវខុសគ្នាប្រមាណដែរព្រោះគឺនិយមគ្នាគេតែអ្នកមានសមាហាសិទ្ធិហ្នឹងគេធ្វើយ៉ាងម៉េចធ្វើអាជីវកម្មឲ្យបានចំណេញច្រើនណាកន្លែងហ្នឹងដែរគេទប់ស្កាត់មិនឲ្យប្រជាធិបតេយ្យកើតក៏ប៉ុន្តែសង្គមមនុស្សដែលមានបញ្ញាវន្តរៀនសូត្រចេះដឹងណាដែលមានការផ្សព្វផ្សាយតាមប្រព័ន្ធផ្សព្វផ្សាយវិទ្យុទូរទស្សន៍កុនល្ខោនសិល្បៈ សិភើប្រឡោមលោករឺសិភើឯកសារស្អីស្អីហ្នឹងធ្វើឲ្យសង្គមហ្នឹងយល់អញ្ចឹងហើយបានវាតម្មមសង្គមបានយល់ជាពិសេសនៅអឺរ៉ុបហ្នឹងរហូតដល់សតវត្សទី19មកភៃហ្នឹងបានមានប្រជាធិបតេយ្យដែលយើងឃើញមកថាអនុវត្តទៅបានជោគជ័យហ្នឹងដូច្នេះទៅថ្មីថ្មីហ្នឹងទេមិនជាយូរទេហើយប្រជាធិបតេយ្យនៅប្រទេសជឿនលឿនហ្នឹងនៅប្រទេសប្រចាំប្រទេសហ្នឹងក៏បានជះឥទ្ធិពលដូចសាសនាអញ្ចឹង ប្រទេសគេដែលគេកាន់ប្រជាធិបតេយ្យហើយគេស្រួលគេអនុវត្តបានជោគជ័យហើយគេចង់ឲ្យប្រទេសដទៃទៀតនៅលើពិភពលោកហ្នឹងទទួលឥទ្ធិពលប្រជាធិបតេយ្យបឹងគេអញ្ចឹងពីព្រោះថាបើប្រទេសខ្លះខ្លះមិនយកគោលការណ៍មិនយកលទ្ធិប្រជាធិបតេយ្យទៅអនុវត្តវាធ្វើឲ្យមានបញ្ហាដល់ប្រទេសដែលគេអនុវត្តប្រជាធិបតេយ្យហើយយើងឃើញណាបញ្ហាមិនចប់ជាពិសេសប្រចាំប្រទេសជាមួយនឹងពិភពប្រទេសអារ៉ាប់ ប្រទេសបារាប់នឹងគាត់មិនសូវចង់ប្រជាធិបតេយ្យគាត់ស្កាន់សាសនាមួយដែលយើងអាចហៅថាមានលក្ខណៈផ្ដាច់ការនឹងនោះគាត់ធ្វើតាឧបសគ្គដល់ពិភពប្រជាធិបតេយ្យពិភពសេរីហើយពិភពអារ៉ាប់នឹងជាពិភពសាសនាមែនក៏ប៉ុន្តែមានពិភពមួយទៀតពិភពកុម្មុយនីសគេហៅប្លុកកុម្មុយនីសនឹងក៏ចង់ដើរចរន្តនឹងជាមួយនឹងពិភពនៃការសាសនាមូស្លីមនឹងគឺគាត់ធ្វើម៉េចប្រឆាំងបែងជើងនឹងការអនុវត្តលទ្ធិប្រជាធិបតេយ្យនៃប្រចាំប្រទេ
nông sân cung gạch có một tay vì riêng đào là hốt đó là tới đôi sáng sân à chẳng mùi chẳng và tên á các anh ăn một bát đấy ai ăn một lo chiên mà cha đào một tiết các bạn á dương mưa thì họ đôi chuyện nơi của tế chân tài văn chân tài văn khó bị chân có mình đi hay bật tế chân tài văn nó chỉ bật tế mũi đại ăn một bát chỉ thập tay nó lo chiên nơi bật chân bật tế thiết cái này cái ruộng nơi màn sóc ruộng đại sao là thịt chết tay cái cờ rúp sẽ thịt kia từ bên tầm một cái miên chất cầm nứt là bọc cái smart trọng cái miên chất cầm nứt là bọc cái chai kia ruộng nơi trong rừng cùng cái mình miên cầm nứt bọt miên ấy thì bị trả nơi trong rừng cùng cái chắc mặt cái ruộng tới ruộng cái tục ấy thì cái sao mình bạt chạ sáu cái miên trao lụi nhé vì ruộng chắc trong rừng cùng là cái na rừng cùng miên là nạp thân hoa chẳng rừng cùng nó chầm nánh pel về lìa cái na chầm nánh pel về lìa ai bằng can sẽ được cái bàn trả thứ ao thôn thiên trọp sầm bát, bát tê chiết nâng cao hơn cả nền chân này, cái này sùng cung bị chiết lớn tới chẳng được cái nông nữa, được chưa nhé? Cả anh đã vót chiết thập tay, bứt bạc cốt, nơi khăn ông bát tê muối thưa ai chậm nén từng ọ, cứ sùng cung ruột man sùi, rung rướm chỉ vào phiệt thu thiế, miên cầm nứt, vô đăng chân áo, ba tu lý tới lơ bị phục, sẽ lấy nơi lơ bị phục lố ba chậm hò tu lý tới cái mỏng mà. Ba lục qua chân nát, trong sự miệt sùi lục tha. Cả anh vót là thị chia thập tay nên ta bàn chấm nay như vậy đó là số một hợp hiệp đôi chia ở bờ chia bờ đoạn không bờ tây ni mui chọn anh vót chia thế bờ chia bờ đoạn này bờ tây cam bờ chiến cứ lại là thị chia thập tay nên máu nữa bà là thị chia thập tay nên ở sông thải tha đội nị tiền địch than nị tiền không bột sa sơn anh chẳng ra mà nẹt đài bột bò rì sạt nắng can thua cờ rụp bột sa sơn nắng cứ thì trong bờ chọn cứ chọn ban nị tiền và ta còn mình đang than nỉ pin nưng là bị mạch thế mình đại khơi thế bộ kê mình oi xạ thế nỉ pin nưng cứ thơn thì tới đào pin mũi cờ rốt thật thoa cờ rốt là vì này tới đào pin mũi vì ta đào nồng chẳng hay là thị chia thập tay bật bạc cốt nưng còn chẳng đại dưỡng
đăng bị chia bờ rót khmai thì họ chọn mới chọn đăng thang thập chia thập tay nữa ta thập chia thập tay hay luôn nói đôi trăm bờ tây chẳng luôn nói chẳng miền chi và kịp thụ thì miền càng nghe thưa hay tập ban càng nghe thưa hay prạ khái cứ cướp con miền ca thì nia rập rong khăn ông chỉ vẫn luôn nói mình khoan nâng lui thơm bơ bốc ở lui thế bộ bộ miền ca thì nia rập rong nơi bên nào ở càng nghe thưa rồi còn nơi bên nào miền cù thân ạ rồi còn nơi bên nào miền ca sạp miền chư ấy chẳng cái miền thì nia rập rong ao mình nói nâng ruộng bán ao cù sán nâng ruộng bán chẳng ban tham thì nia từng tam bất mình nói dương mình men trong và mâu lui ta mà dạng bơ bộ lối mà tục stock tục nơi không tia nâng ỏi co đôi cầm nô nôm đê mà nuôi dưỡng trong thà thơ mách ỏi bên là ỏ ạ xa mát thập hiệp thừa ca màn bán rô lôi màn bán ỏi bên nâng ai rô bàn thoa mà đà cứ hình chẳng kì dô tha hình chẳng bàn kì tập bạc ca thể ní ở xung cung nơi ní kì hai tha security social cứ xa vắt thập hiệp xung cung dây bìa xa khám ai thả hình chẳng thơ bạc ca ở tháp bàn nâng mùi ở bàn bật bạc chi xa vắt thập hiệp sừng cung nâng cứ chia tháp bắn xa thiệt nè cúp khnhi tới tầm miến cứ cơ thà thở tại cất chọc mua chỗ khăn ông tháp bắn nâng tới tầm miến ao tại luôn là lớp thiên nâng tới tầm miến cá thiên nia sừng cung ao kì chơi là thịt chia thấy cứ chăng sau khi mai những ăn miến là nâng đấy và hai chị bị chìm vào mai mai nâng yul khơi chăng đấy trong bàn đôi kì nó bàn chia quạt mưa hàng hai đấy bàn kia chia chìm về phía thủ thì menu kia miến nằm lại menu mà nhẹ miến nằm lại mình men chia menu ออด ดำ ไล โดย ໃນ ປະເທດ ຄໍາ ໄດ້ ຄືນ ກ്രൂ ສະ ຈາຣາ ຈໍ ບົກ ຄະນີ ປະຖາມ ຫຼື ອີ່ຈັ່ງ ໃຫ້ ມະນຸດ ໄດ້ ດູລ ມີນ ກ്രൂ ທະນະ ມີນ ລະບູຫ ມີນ ອີ່ ນັ້ນ ມີນ ມະນຸດ ອອດ ຈະ ຊ່ວຍ ຄະນີ ແລະ ຍັງ ຄືນ ໃນ ນີ້ ທີ່ ឲ្យ ດຳ ໄລ ມະນຸດ ຈຽງ ອະໄວ ອະໄວ ທັງ ອໍ ເລື່ອງ ຕອບ ທຸນ ໃຫ້ ອະໄວ ນັ້ນ ວິ ມາ ຄ້າຍ ໄດ້ ຢ່າງ ຂ້ອຍ ນິຍາຍ ມຸນ ໃຫ້ ການ ກະຮົບ ສິດທິ ມະນຸດ ທົມ ຈຽງ ການ ອະພິວັດ ເສດຖະກິດ ໃນ ເລື ປະເທດ ຄໍາ ນັ້ນ ຕຽດ ໂດຍຊ្នេះ ຖ້າ ກະຮົບ ສິດທິ ມະນຸດ ບາ ອະພິວັດ ໂຕ ຖືວ່າ ឲ្យ ມີນ ການ ລົມລົບ ສິດທິ ມະນຸດ tới cùng áp phí tới chia tranh áp phí vọt ta có lấy ná đại mình miên ca rùm lốm thì mình không bằng bạn nghĩa mọc bất tế Campuchia với mình đó nhưng khởi như hai thà lọt thầm đến Campuchia các bạn chạy như hai thà bất tế Campuchia cứ ảnh vọt lật thị bất chia tập tay hay nước non nó lục bạn lực lãng hai thà bất tế Campuchia bạch bón nó cứ cùng bông tại ảnh vọt lật thị bất chia tập tay bạp đầm nàng hay dựng đăng thà đầm nàng nó cứ bài đầm nàng nó đôi chi mình sờ bàn ở phò bạch giáo tập đo bạch chi bạch tập màn thế chứ là anh tại nhà đầm nàng nó thưa bạch chi bị thật là pê đa để chết miên cả bỏ chân nào bạch đó nó còn màu cho chết do khai mà ấy bạch chi bạch đoạt làng về những tay mùi tiết lâu có bàn lực làng thà bạch chi thật tay bài rùm chụp này nên cứ bàn phò bạch giáo tập đo bạch chi bạch đoạt chứ chả anh những tay trong trong thì miếp xuống lúc thà ta Campuchia nó ai ផ្លាស់ប្ដូរពីប្រជាធិបតេយ្យបែបដំណាងនឹងទៅប្រជាធិបតេយ្យបែបរួមចំណែកនឹងដោយវិធីណាដែរបាទ បាទលោកសួរអញ្ចឹងទៅមុខទៀតបាទន័យថាយើងបោះជំហានទៅមុខទៀតហើយតាមតែខ្ញុំទស្សនៈខ្ញុំយល់សូម្បីតែប្រជាធិបតេយ្យដោយដំណាងនៅប្រទេសកម្ពុជានឹងអនុវត្តមិនទាន់បានបាទព្រោះយើងបាននិយាយគ្នាតាំងពីជួបគ្នាលើកមុនយើងនិយាយថាស្រុកខ្មែរទទួលស្គាល់ថា តាំងពីមានកិច្ចព្រមព្រៀងសន្តិភាពពីកូប៉ារីឆ្នាំ1993ធ្វើទួលថាខ្លួនដឹកអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីពហុបកធ្វើទួលអញ្ចឹងក៏ប៉ុន្តែคล้ายៗទេមិនមែនមែនតែនទេដូច្នេះប្រជាធិបតេយ្យគ្រប់រូបភាពនៅសន្តិភាពកម្ពុជាដែលអនុវត្តកំពុងអនុវត្តនឹងគឺជាការคล้ายៗរបស់ពួកកុម្មុយនីស្តយាយចំអញ្ចឹងទៅដូច្នេះការបោះជំហានឈានពីប្រជាធិបតេយ្យដោយតំណាងមកកាន់ប្រជាធិបតេយ្យរួមចំណែកនឹង បើប្រជាធិបតេយ្យដែលខ្លួនអនុវត្តកំពុងคล้ายๆដូច្នេះការបោះជំហានមកបើចង់បោះមែនចង់វិវត្តមករួមចំណែកមែនប្រជាធិបតេយ្យរួមចំណែកមែនក៏នៅតែคล้ายๆដែរមិនអាចធ្វើការទេតតែមានការអនុវត្តពិតប្រកបអ្វីដែលគេចែងនៅក្នុងកិច្ចសន្តិភាពទីកូប៉ារីនឲ្យបានសិនបើមិនតាន់អនុវត្តផងឥឡូវនិយាយចូលនិយាយឡើងវាចូលបញ្ហាមិនឯករាជ្យនិងមិនអធិបតេយ្យរបស់ប្រទេសកម្ពុជាទៀតណា មិនឯករាជ្យអញ្ចឹងបានខ្ញុំអាចចែងជាទ្រឹស្ដីទូទៅថាយើងអាចកសាងលទ្ធិប្រជាធិបតេយ្យបានតែក្នុងប្រទេសណាដែលមានឯករាជ្យនិងអធិបតេយ្យហើយទេបើមិនមានឯករាជ្យអធិបតេយ្យទេមិនអាចកសាងលទ្ធិប្រជាធិបតេយ្យបានទេនិយាយប្រចាំមកវិញក្នុងករណីប្រទេសកម្ពុជាគឺអញ្ចឹងបើយើងមើលឃើញថាប្រទេសកម្ពុជាមិនទាន់មានឯករាជ្យនិងមិនទាន់មានអធិបតេយ្យដូច្នេះមិនអាចកសាងលទ្ធិប្រជាធិបតេយ្យបានទេគឺស្លាប់ហើយលទ្ធិប្រជាធិបត
ទៅគណៈកោសាងប្រឆោតបោកប្រឆោតគេយកជំនួយមកពុកលួយគ្នាយកលួយនឹងដាក់កប៉ៅធ្វើចំហាសិទ្ធិចែកក្រុមគ្រួសារឬបងប្អូនឬបាក់ពួកខ្លួនប៉ុណ្ណឹងមិនមែនសម្រាប់ផលប្រយោជន៍ប្រជាពលរដ្ឋទេជាលទ្ធិប្រជាធិបតេយ្យខ្លាំងខ្លាយហើយការពិតគឺជារបបផ្ដាច់ការនៅតែអញ្ចឹងហើយ ដែលការឲ្យដូចយើងនិយាយពីមុនណាផ្ដាច់ការប្រទេសមិនសូវអីហ្មងទេផ្ដាច់ការឲ្យមិនឯករាជ្យដែលយើងហៅថាអាយ៉ងគេនោះវាធ្ងន់ឡើងនឹងទៀតនឹងអញ្ចឹងថានិន្នាការនៃប្រទេសកម្ពុជានិន្នាការនយោបាយនិងសង្គមគឺត្រូវឲ្យដាំក្បាលចុះឲ្យទៅរកមាត់ផ្លូវនៃឋានអវជ័យហ្នឹងបាទចុះសម្រាប់ផលវិបាកនៃលទ្ធិប្រជាធិបតេយ្យខ្លាំងខ្លាយវិញអញ្ចឹងជាតិកម្ពុជានឹងទទួលរងនៅផលប៉ះពាល់ផលវិបាកយ៉ាងមហន្តរាយយ
ថាពលធ្ងន់មែនតើឃើញយើងអាចទូទាយើងអាចប្រមាលមើលដំណើររាល់ថ្ងៃនឹងយើងអាចប្រមាលមើលបែរជាសង្គមខ្មែរក៏យល់ខ្លះដែរជាពិសេសពួកអ្នករៀនសូត្រនិស្សិតបញ្ញវន្តរបស់ខ្មែរហ្នឹងនៅក្នុងជាយុវវ័យហ្នឹងគាត់មើលឃើញរឿងហ្នឹងហើយបានគាត់ព្រួយខ្លាចប្រទេសកម្ពុជាខ្លាចទៅជាប្រទេសកម្ពុជាក្រោមម្ដងមួយទៀតធ្វើឲ្យមិនមើលកម្ពុជាក្រោមគេរស់នៅក្រោមការគ្រប់គ្រងរបស់ជួនតើវាមិនឃើញទេការរំលោភសិទ្
nung miên cầm nếp kì thơ chỉ lên là khao nó phê tất. Có bà ta kì nơi ta kiếp sẵn gót này sẽ thịt mà nung là hốt. Hai bà chì bà rốt khám ai đài ruột nơi cầm bà chì cà rõm nâng cứ gót về tình yêu là hốt. Có rốt các kiếp sẵn gót rõ bò. Viết nạ rõ bò dùn nâng rõ tạ đó nâng không bây giờ ca nghi có ruột mình sử dụng. Hay xà bạc tập hiếp sẵn cung nâng có ọt miên tiết. Sọc tập hiếp ca chìa bao tập tùa xe va căm. Sọc tập hiếp nâng có ọt miên đôi kế. Cứ ruột nơi về tình yêu đôi sát thiết nhé người cứ dưỡng đại ban khơi. Bị cài tư dưỡng ảnh nất bong bà ôn. Đại ruột nơi khăn ông sọc nó là nất mềm tên hay đại khu gặp bông đập rùi bà rõm nâng cứ bà chì bà rốt khám ai đại gặp bông ruột nơi bà tế cam bà chì nó sắp thay nâng đại gặp bông thưa đầm ná sẵn cung khám ai gặp bông thưa đầm ná tới tới rốt cam bà chì khám mùi tiết nâng đại rùi bà rõm mềm tên mà Sự nụ bật tốt nhằm chăng chìm hiếp xua lúc ôi lúc chui bằng hai ta ta cô ca sầm khăn này lật thị bà chì thập tay nâng miền bạc bọt dạng nà đà bà Bạn bà chì thập tay Anh ở vật từ lực cố ca sầm khăn miền bay bạn cố ca sầm khăn từ thời thời cơ rụp cố ca cả bao chân áo nâng ao sẽ thấy nâng trầm trở nâng có miền trái nâng con ông cách trầm tiếng sang tập đi công Paris này vì phụ ấy cả bao chân áo chỉ ca sầm đai anh chăn tiệt ở bao mà chả chân áo được con ông cá chưa rứa đầm nát ở bao luôn hơi tại dương thưa nâng bao cả chào dương lui bận lắm dương ấy hơi cả bao chân áo nâng rứa ban đầm nát men tẹt đầm nát nâng mình men đầm nát chăn tiệt mà chả chân áo đi đôi chân đấy อภิกรมในลัทธิปิยตไตรตังมูลคือโคจที่จะมีดำบงโดยยืนดำบายจังยืนดำบายให้เพื่อยืนกระปุกดำนั้นยืนดั่งคอเตยยืนดั่งตึกเตยยืนดั่งคอดัดเพลิงนั่นก็คอมันเตยแต่ตามากาดำบายตามเตยพี่โคจบาดเอ้ยโคจพี่ดำให้ดอลเปลือกกระดาวพี่ก็จงกรอยยืนกาล้างเนี่ยกาดำบายนั่นไปคอกาบอชนาวนั่นไปจังโดยคณีจังนั้นมิ่งคือจังเลยจับดำบอชนาวเขาคืออนาคตนั่นเขาต้องออก ข้อต่อมาคือข้ออ้อมีนเลยไอ้ทุกไอ้สังคมการแต่ตรวจตรวมการแต่เวทเนียการจูบกลุ่มฮอนไรแต่ที่ทุกไอ้ไปจีบรอดนั่งบัตรกาอยู่ดังแต่ที่นั่งทุนเหมือนแต่จูบกูกาทีมวยนั่งสำคัญนะบัตรคือเจนปีกาบอกรูปไอ้เวียเสร็จไรนั่งยุติทว่าอัตเตปารมามองอยู่ท่ายืมเหมือนบ้านมร้อยพี่ร้อยท่าอัตเตปารมาปีปูยืมเธอจะเรียนเพื่อปัญหานึกบัตรท่าเนี่ยดักนอมอยู่บ้านยืมเงินชันเตะเธอตาเพื่อนึกบ้านก็ไปได้คือมือท่าอัตเงินชันเตะที่คือจีบปู จีบปุ่ประดิษฐ์การสัตว์คือการเรียบจำการบอชนาวนั่งปลอมปลอมบอชนาวนั่งไอ้ขยงกับบ้านในยีได้เลือกบ่นยมทากาบอชนาวนั่งใบอ้อยเสรีนั่งตรมตรึงนั่งอยู่ติดทอนั่งเธอมีนเธอกระรุบเธอกระรุบใบจำนวนอย่างติดใบจำนวนได้ขยงในยีให้คือผู้ประดิษฐ์การนั่งเวียนมันเอาได้ค่ะไอ้เบอร์เกี้ยมันเอาอย่างใบจำนวนนั่งเตี้ยยืมมันไอ้บอชนาวนั่งไอ้บานตรมตรึงนั่งอยู่ติดทอบ้านนี่บ้านใบจำนวนได้ขยงในยีนั่งคือเพียบมันไอ้กระเรียดในกองประดับประวุฒิกองตอบจีด เพียบมันไอ้กระเรียดในประปอนสับสายปอนเมียนเพียบมันไอ้กระเรียดในคณะกรรมการจิตเรียบจำกับบอชนาวโกจบอลใบนึงเอาเมียนไอ้กระเรียดอับจีกระดในยุนตะกาใบนึงหายเติบกับบอชนาวนึงอาจจะตัวการสมดายชันเตะเปิดประกาศระบบจีบประกาศบานเฮ้ยจำนายการเจดังบอชจีบประกาศอันนึงจีการกราวที่คณะบอชนาวตรมตรึงเฮ้ยก็การเจดังเจการบินลางไว้บานไอ้จำนายทีปีคือการใบใจอำนาจ มันแม่นกะใบใจยี่กะคันใจอำนาจยมทาบกะใบใจผ่ายยื่นหาข้อคันใจผ่ายยื่นหาข้อคันใจบานในท่าอำนาจนิมวยนิมวยตึกคือเอาไอ้จุดลูกได้แต่ลีลำโดยปฏิกรรมคือกระปงทวีรอทั้งไงได้
អំណាចនៅក្នុងលទ្ធិប្រជាធិបតេយ្យនឹងវាមាន4ឥឡូវនឹងដល់4ហ្នឹងມັນបីហើយប្រហែលទីកម្ពុជាប្រហែលជាមាន3ក៏ប៉ុន្តែកំពុងធ្វើអំណាចទៅ4ដូចគ្នាគឺអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិអំណាចតុលាការហើយនិងអំណាចសារព័ត៌មាន4ហ្នឹងត្រូវខណ្ឌញែកចេញពីគ្នាបានគឺជាគោលការណ៍សំខាន់នៃការបែងចែកអំណាចបើ4ហ្នឹងយើងនៅតែលាយឡំប្រឡែងប្រឡំគ្នានៅក្នុងហ្នឹងគ្នាបពុនៅក្នុងនេះ តុលាការក៏គ្នាគេនៅក្នុងសារព័ត៌មានក៏គ្នាគេអញ្ចឹងប្រជាធិបតេយ្យនឹងខូចអស់ហើយស្អុយបាត់ហើយងាប់បាត់ហើយអត់ទៅរួចទេបាទត្រូវចែកបាយចែកហើយមានវិធានការវានៅក្នុងនឹងប្រទេសគេអាចធ្វើជាច្បាប់ទៀតមិនមែនតែត្រឹមសិលធម៌ទេបាទហើយចំណុចទី3នៃគោលការណ៍សំខាន់សំខាន់លទ្ធិប្រជាធិបតេយ្យគឺគុណធម៌របស់សង្គមមនុស្សនៅក្នុងលទ្ធិប្រជាធិបតេយ្យហ្នឹងសំខាន់ណាស់គុណធម៌ហ្នឹងគឺអ្វីគុណធម៌នឹងសិលធម៌នៃប
ដែលគាត់ចង់ឃើញថាខ្លួនគ្រប់ត្រូលទ្ធិប្រជាធិបតេយ្យក៏ប៉ុន្តែគុណធម៌នឹងអត់មានពិតប្រាកដទេគាត់ចលំជាមួយនឹងគុណធម៌របស់ពួកសក្តិភូមិយកទៅប្រើនៅក្នុងគុណធម៌លទ្ធិប្រជាធិបតេយ្យក៏ចលំហ្មងជាពិសេសគោលការណ៍គោរពសិទ្ធិមនុស្សសេរីភាពកំណត់ណាគោលការណ៍មនុស្សនិយមក៏មានដែរនៅក្នុងនោះ លទ្ធិជាតិតៃមិនមែនតែអនុវត្តទៅដោយពុទ្ធសាសនាដូចគ្នាចឹងបើថាស្រឡាញ់ពុទ្ធសាសនាត្រូវគោរពត្រូវកាន់សិលបើយើងអត់កាន់សិលអត់គោរពធម៌វិន័យផងយើងថាយើងស្រឡាញ់ជាពុទ្ធបរិស័ទល្អមិនកើតដូចគ្នាចឹងយើងថាយើងជាអ្នកប្រជាធិបតេយ្យណាជាពិសេសអ្នកនយោបាយខ្មែរតែថាយីទៅគាត់ទៅធ្វើការផ្សព្វផ្សាយរបស់សម្លេងឆ្នោតគាត់ថាគាត់អ្នកប្រជាធិបតេយ្យតែដើម្បីឲ្យប្រជាជនបោះឆ្នោតគាត់និយាយចឹងក៏តែគាត់អ
ហើយអ្នកលក់គេអាចបំរើសេវាកម្មម្នាក់ម្ដងម្នាក់ម្ដងហើយយើងទៅដល់ក្រោយគេយើងចង់ទៅយកមុនគេណាយើងរំលោភអាការធ្វើកតុយចាំនឹងយើងទៅយកមុនគេថាយើងនឹងជាអ្នកខ្ញុំជាមន្ត្រីជាន់ខ្ពស់ដូចខ្ញុំមានសិទ្ធិទៅយកមុនគេរំលោភគេអញ្ចឹងអានឹងយើងមានគុណធម៌ប្រជាធិបតេយ្យទេអត់មានទេនៅក្នុងលទ្ធិប្រជាធិបតេយ្យឋានៈអ្នកឯងប៉ុណ្ណាក៏ដោយ ត្រូវគោរពគុណធម៌នឹងដូចជាមនុស្សដូចគ្នាគេហៅថាមនុស្សនិយមឬក៏គោរពសិទ្ធិមនុស្សគឺអញ្ចឹងណាអ្នកឯងកើតមកមានមហាសិទ្ធិមានលុយអ្នកម្នាក់ទៀតកើតមកក្នុងត្រកូលអ្នកក្រលែងឡាមឬអេចាយក៏មានសិទ្ធិដូចគ្នាដែរបើតម្រង់ជួរតម្រង់ជួរដូចគ្នាបើមានសិទ្ធិបោះឆ្នោតមួយសន្លឹកគឺមួយសន្លឹកដូចគ្នាអញ្ចឹងបានគេប្រកាសលទ្ធិទៅថ្ងៃហ្នឹងអ្នកឯងកើតក្នុងត្រកូលអ្នកមានក៏មានសិទ្ធិបោះឆ្នោតតាម
sứt nâng cứ sứt xa mạc nha nâng nâng sẵn cung nâng ai. Hãy trai cờ rút thờ dùl cùng ai miên xa mạc đầy à cỡ thờ lưu kê đôi lùi phai xịp hàn tha. Ô dụt thì thoa cát bàn ta ta mà nữ miên lối hay cả nà miên lối miên dụt thì thoa. Dễ chăng mà nữ nâng với ọt miên côn thoa. Vì chế thập tay cứ chế bụ nâng phở xa là thoa xa cái đệ phúm và đạch cả. Bụ nâng dễ chăng. Hãy nâng nâng sẵn cung chế thập tay dừng dễ bị nâng bàn này tha dừng rùm lốp tật ọt. Mà nữ nâng chế sẽ trai rõ bó lật thị vì chế thập tay. Nghĩa đây là dễ chăng bạn. Nhóm ai như dễ khlay chăng bạn. Chẳng nhóm bạn thì bỏ phải cố cả bài chấm nói chăng bạn. Bạn ạ, ạ con xa chế thay mà đón tiết lục và chẳng ạ. Trong chế miếp xu lâu tha ta ca bị vọt. Cứ có ca phạp đô bì ở bộ bạch ca từ lật thị và chế thập tay nâng. Vì cả làng đào nghề xu lâu là ai ai. Rư có việc cả làng đào miên ông bạc sạp xe xe mục hề rèng. Từ là to su, từ là chế giếm bạn ạ. Chuyên tật đó ca ăn vọt lật thị và chế thập tay bạn bạn. Bạn, bì bà đạch ca tới là thị bà chế thập tay, chia chùm nói bì, chia chùm nói tì mùi chùm nói á, tới đó chùm nói bì, tới chùm nói cắp lơ mùi. Mình mến đồ prấp prấp đồ dưỡng đồ cả áo đọc áo chạp, áo thầm mây thê, ọt chẳng thê. Lật thị, rồi bọp sẵn công nâng cứ chì ca vì vọt, thích mà đón tới cám, cứ chì vắp bà thoa dễ chóm tầng thích mà đón tỏa tỏa dưỡng, tăng chất miên chan tiết, chong bán, hở dưỡng thử cờ rút. Từ ăn đồ vọt, từ bỏ tỷ bạc đối nhạc căn của Phật Sá Sá chăng. Căn của Phật Sá Sá từ thứ bạc tỷ bạc thỏa, từ thứ giả mạng thị, từ thứ kỳ hai thà vị bạc sá nà. Từ thứ nâng màn từ rụt bản dù bàn, từ ọt thơ nâng ọt bán thì từ yên tích nóng thì nâng thứ màn bán phliêm tiếp thứ, từ dù tích từ một hồn. Đối chết bí chùm nốt rạch cá, từ chùm nốt bạc chìa thập tay, từ chlón cắt ơn rạ ca mùi kỳ hai thà ơn rạ ca bạc chìa thập tay. Đám bây vậy, đám bây thì nia đó là đó chấm nói bị chia thập tay thời tiền ní ao cá tăng ti này là thị bị chia thập tay nước bán chuột nơi nâng cầm ao từ lấp từ rồi là thị đại ca mình chẳng mang là thời chlon cắt ăn rạ cao muối cho bà lùa
hay nơi khăn ông nâng sừng cung mà nụ trời riêng sâu dễ chấm đôi bạn đi bắt thoa chẳng trời riêng sâu tả với tới chia cung là thoa rồi bọc chia tập thầy trời riêng tình tình hay tu nề tí ní chia tu nề tí rồi bọc rót rót trời riêng chấm ra chân na sầm phuân trời riêng chấm yun là ca xây xây bên đồng bay quan tro ở yên ca riêng sâu vì cung là thoa bị chia tập thầy rồi ó rồi bọc mà nụ chẳng ó nơi khăn ông sừng cung nâng cứ sắp sai nơi khăn ông xa riêng nơi khăn ông vì sai sơn lập bạc nơi khăn ông vì sai cây là nơi khăn ông sẽ là nơi khăn ông vọt nơi ấy từ riêng từ ó sừng cung nâng cả na sừng cung vô là nâng hơi cả thì ni ao là thị phiệt tây tăng tì bán bật cọt nơi khăn ông sừng cung nâng cứ chọp là hốt ở từ bên bán đi bạn hơi nhẹ đẹp thư bật tê khla nhưng mà tha nhẹ đấy cứ bật tê khla đại sạ là bong thư ăn ra cá kia tập tây nâng miên para chơi nhưng khơi miên mình mệt ọt đấy bật chia bật xe bật tê đại bài chênh pi yugo sầm pon yugo slavi cái ban cho lòng căn ổn rạc cao chưa tập tới đại có bất tế bà ra chí đòi xài đòi xa ca bà đi bắt nâng ọt ọt trầm thấy khó hơi mình miên chăn tẹ hơi mà giang thiết bà tế ọt nâng ọt miên ca thì nía bì ổn rạc chết đôi dương ọt miên xong thì sát ọt miên cách trông tiếng xong thì phía thì con bà đi đôi dương bà tế ọt nâng cứ kì thơ tới tam trông kì bì bay bà tế nâng kì chênh bài chênh bì vô xà vi mà kì riêng chom là thị phía tập tay tam cô ca đại kì khơi nâng kì ăn bọn chẳng ọt miên ca thì nía đòi thơ tới viên miên bà ra chí bất tiện nơi Ả Rập con chẳng này xạ là bong hay là hốt đau miền bạn để vót một lúm động bóng ca hay sẽ hiệp trong chiếc thập tay ắt cá vơi tới đại ca bình thường hay mau bị ăn đại ca nó bị lo bị khôi bị clay pet hư co việc mình lo vì ắt ban cơ rụp tâm thử bị chưa bỏ rót mình phòm yếu mình tự túi hay nam mối miền ca chỉ được chơi bị buộc đại ca tam là dạ ca para mình nuôi công bị chia sát sanh được không nóng còn mà bận lắm được chứ này thứ hai para chơi nhưng khi mong bị sao lười bị phục lốp bả có tay chụp buộc bất tiện cam bị chia nhưng khi tham miên lẽ cả nặng nghi sùn bỏ bị chia chun bị chia bỏ rót bất thế Campuchia nó cứ quát chối chức corrupt vì nấy quát sờ láng vì nấy nhầm chứa quát slot bốn quát corrupt ở vấy đại tâm trữ quát chối chức tre ri pịa nát đấy mình men ót đấy là vấy đại thưa là o đôi chỉ ca corrupt miền quân là thoa miền ấy chẳng nữa chỉ chôn khăm ái sờ láng trong thưa nữa nhầm tham miền lệ cả nặng đi xuống rồi sao snap put sao snap còn miền lệ cả nặng đi xuống sầm rùa nó khá đấy mình men ót đấy khấn là tha ca ấp rum cả cai tầm rung nơi chùm nứa nâng ọt toán tầm rớ xùm mẹp là thịp chế tập tay màu phì nẹ đặc nôm nâng ọt toán riêp chom nâng ở tầm rớ ở tầng chân ổ bà xã nơi tập bắn nâng thế tớ thua cho dương miên cách trông trên sản phẩm tả rí dương miên mù là than chất cầm nứt bỏ phân nọt cầm nứt bỏ khám ai nghỉ xuống đối chứ nè tớ ai anh biên mân bảo bá đôi nơi Ả Rập rí còn nơi bà tê rộp khẳng cá bát lục bà chân hạ lục bà lực làng hai thà ក៏ការសំខាន់នៃលទ្ធិប្រជាធិបតេយ្យដែលឆ្លុះបញ្ចាំងនៅកម្ពុជានោះមានដូចជាការបោះឆ្នោតការខណ្ឌចៃអំណាចនិងគុណធម៌របស់អ្នកកាន់អំណាចក្នុងការអនុវត្តលទ្ធិប្រជាធិបតេយ្យនោះទេខ្ញុំចង់ឲ្យលោកជួយរកដំណោះស្រាយថាតើធ្វើម៉េចដើម្បីឲ្យការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានឹងកើតឡើងយ៉ាងពិតប្រាកដដោយមានការបោះឆ្នោតត្រឹមត្រូវការខណ្ឌចៃអំណាចនិងត្រឹមត្រូវហើយអ្នកដឹកនាំត្រូវមានគុណធម៌
ទទួលបានកិច្ចព្រមព្រៀងទីក្រុងប៉ារីសនោះជាភ័ស្តុតាងដ៏ពិសិដ្ឋណាដែលយើងទទួលបានសរសេរនៅក្នុងនោះច្បាស់លាស់មែនទែនបើយើងយកមកអនុវត្តគឺបានបញ្ហានៅក្នុងការអនុវត្តរបស់យើងអ្នកដឹកនាំយើងមានឆន្ទៈអ្នកដឹកនាំយើងបដិញ្ញាចិត្តថាអនុវត្តមិនអនុវត្តហើយឧបសគ្គដែលយើងជួបផ្សេងក្រៅពីខ្លួនយើងនឹងវាមានទឹកកត់ហើយជាឧបសគ្គភូមិសាស្ត្រនយោបាយយើងនិយាយម្ដងទៀតទៅចុះ និយាយមកមកនិយាយនៅក្នុងការនិយាយគ្នាលើកមុនសន្ទនាលើកមុននឹងនិយាយពីរបបផ្ដាច់ការនឹងវាតកតងនឹងបញ្ហាយើងមិនអាចគិតទៅទៅនឹងគឺបរទេសដែលគេកំពុងចង់លេបតបាក់ស្រុកយើងកំពុងចង់បូមធនធានធម្មជាតិប្រទេសយើងយកទៅបំពន់សេដ្ឋកិច្ចរបស់គេនឹងគឺគេមិនចង់ឲ្យខ្មែរមានលទ្ធិប្រជាធិបតេយ្យគេចង់ឲ្យខ្មែរមានតែរបបផ្ដាច់ការដែលដឹកនាំដោយមនុស្សម្នាក់ រហូតចឹងទៅបោះឆ្នោតលើកឡើងក៏ជាប់បោះឆ្នោតលើកឡើងក៏ជាប់ដើម្បីប្រឡំភ្នែកឲ្យអ្នកនឹងនៅដដែលនឹងដែរដើម្បីគេស្គាល់ចិត្តគ្នាគេស៊ីស៊ូជាមួយគ្នាគេបូមធនធានធម្មជាតិទ្រព្យសម្បត្តិរបស់ខ្មែរនឹងយកទៅប្រទេសគេបាទ
hay đợi trong bị chóc cái liếp vô tức đây dương từ mũi mong đó là bom ói thôi nè là thay với bom ói thôi bạn ấy ói thôn trên một chiếc tập bom bom vũ đó tìm mũi ói bạn vì ói nơi sau tiết nơi bị chia bờ rạch mai đại ruộng hương đại kia thời cầm tay cháu bị mắc muốn cầm tay cháu kì vậy kì cắt vô cái liên lụa ban tiết luôn rồi xong rồi thì đấy vì phố dương mình vô cái ai thương chẳng bán dương châu mình tiếp bét bỏ ghế bánh hà nó tại miền cát lang hai mà đón hai bạn miền cả sài kha miền sa pon miền kha kia như vậy bị bánh hà nó hay hay chỉ bị xe từ tiết nét đất non này vô bài khăm ai thị trấn kỳ vô tha to ta ốp chương mà ham na ban thì dương bờ tây dương ai ru ban dương mình ai ru nơi ai cái gì là thập tây đôi miền trai nông cây trồng riêng sản phẩm thì còn paris ban thế khi ta ốp chương nè mà ham na thông thông ốp chương yuan ốp chương chân sắt tầm mì của mình đi trong từ liệp dương rồi là ngay à phụ mà ham nói thông thông nó dương chi bờ tây tối dương là dương tây chích bia ốp chương về liệp dương cướp món á đó nghe dương tối từ nơi chích thông thông mà nói à thông đó nghe à thông khuyến về liệp ấy cướp nên nó mong vô lạc lại nó đây không thắc cầm ho thông rồi bao nẹn vô bài nó cướp chăng cướp ta ốp nẹt thông bàn dương ai ru bàn ốp bàn thế bờ tây tối bờ pan man lại nơi lừa bị phục lục nó cứ miên à thập tây bàn đôi khi dương mới bờ tây tối tối mà còn nó lừa phục lục hay đấy còn miên kia miên là thập tây bàn máu bị cái trăng thơ máu đẹp đẹp non cái tiêm tia chiếc bộ rót cái dồi thà nó tới tạ thập tây nè đất non tới ai bờ tây nó miên là thập tây thập tây ban này luôn ai chơi mà cha luôn ai khi biết nào thưa mà cha thì chấm nay ai tầm nè tầm non sẽ từ cách này du bài chỉ mũi khi nia chia chấm nè tầm non xạ mà thò chỉ mũi chân juan american barang angle australia canada ấy nó chia tầm nè tầm non xạ mà thò miên đôi smile bài khi nia này không bị phục lục bạn ở dưới ao bờ tây nào thế bạn cứ smile chăng nó chia bằng hai rồi bóc mai để dương tới đón sai nó gãy nó bị dương thứ ba ở bờ sạt đại dương chuột nó cứ chuột pa nhà ha muôi nâng ai đại dương bờ bạc thơ mệt té nạp chỉ buộc mắt tới tại vốn là thơ dạng mạch chỉ buộc rót cái chlon cắt hai thì là thịt đại ca tư là thịt chỉ tập tên cái chlon cắt thịt chán tám thì nhá cá rụm lốm nẹt đằng ngon đại ca chừng ấy rụm lốm mà mền chỉ ca tha chỉ ca bờ bạc cò bán cò bàn tay mền bờ bạc đo ca riệp chom cò sang là thịt chỉ tập tay thế đầm bay riệp chom từ tua yộc là thịt chỉ tập tay nó dương thời tiêm khuôn muốn สังคมระบบคลุ้นนั่งสังคมการพิจารณ์นั่งเตรียมคลุ้นดำไปแต่ตัวละที่พิจารณาบางเยอะเหมือนเรียบคลุ้นมนเตละที่พิจารณาปัจจัยมาดอกระปุกจะเจ้าตัววิ่งนะทะเลใบบัดตัววิ่งตะล็อกตัวประกาศวิ่งตะไนประเทศบารังคลุ้นไอ้นั่งก็ฉลองกันได้รุมลุ่มสลายท้ายเสียสลายเมาหมุยมาดองเตี้ยเมาตะไนเตี้ยเมาจีจวนตะไนก็ตะเกียรีบจำสังคมให้เนี่ยได้ช่วยรีบจำสังคมขมิ้นนากรายปีปัญญาวันเนี่ยนิปุ่นกะไว้เนี่ยกะสายซาปอมมีนยืนนั้นโดยเดือดลูกสวรรค์ทีนั้นคือเนี่ยรีบจำสังคมสำหรับตัวละทิพย์เจ็ดทับไตเอาประเทศกัมพูชาเมียนมาเป็นน้องให้กันนายตัวบางละทิพย์เจ็ดไตเอาถึงนี้เอาละทิพย์เจ็ดทับไตตั้งตีประกอบในประเทศกัมพูชาเป็นน้องให้ได้ปรับปีประรับขมายนั้นหลังจากการทานสู่บ้านมาการจะทานอีเปลี่ยนบ้านมาเป็นน้องรู้สึกรู้แล้วยังแรงปัญหายังรู้นึกอายโดยปีจนในประเทศไต้หวันบ้านมาបាទសូមអរគុណបាទមានតែប៉ុណ្ណឹងបាទលោកវចនៈឥឡូវនៅនីតិចុងក្រោយនេះតើលោកមានពាក្យពេចន៍អ្វីចង់លើកឡើងជុំវិញនឹងប្រធានបទរបស់យើងគឺលទ្ធិប្រជាធិបតេយ្យនេះទេបាទនៅក្នុងនេះខ្ញុំបានរៀបរាប់មកសឹងតែអស់ទៅហើយដែលខ្ញុំបានរៀបចំនឹងសម្រាប់បងប្អូនថ្មីត្បិតតែការរៀបរាប់នឹងវាបញ្ញាប់បញ្ញាបន្តិចធម្មតាលទ្ធិប្រជាធិបតេយ្យនឹងគេនិយាយវែងជាងនឹងច្រើនបាទក៏ប៉ុន្តែយើងអាចវិលត្រឡប់មករកប្រធានបទនៅលើក្រោយបានទៀតទេមិនអីទេបើសិនជាមានប្រតិកម្មឬអ្វីមួយទៀតឬក៏ការជជែកទៅឬក៏ការអនុវត្តឬក៏មានព្រឹត្តិការណ៍អ្វីថ្មីៗនៅថ្ងៃខាងមុខនឹងប៉ះពាល់ដល់រឿងនឹងយើងយកមកនិយាយទៀតដូចជាបញ្ហាវិធានការសម្រាប់ធានាឲ្យមានការគោរពគោលការណ៍ខណ្ឌចែកអំណាចជាដើមបញ្ហានឹងយើងអាចនិយាយមកប្រធានបទមួយធំហើយជាពិសេសការបញ្ចូលយន្តការខណ្ឌចែកអំណាចនឹងទៅក្នុងរដ្ឋធម្មនុញ្ញទៀតអាចធ្វើអញ្ចឹងក៏បានដែរក៏នឹងក៏និយាយសំណើរបស់ខ្ញុំនេះតែមិនដឹងថាប្រទេសកម្ពុជាយើងមានយន្តការសម្រាប់ខណ្ឌចែកអំណាចដើម្បីទប់ស្កាត់នឹងការរំលោភការខណ្ឌចែកអំណាចនេះឬទេទេក៏តែនៅប្រទេសគេមានរៀបចំខ្លះហើយយើងនិយាយនឹងយន្តការនឹងយើងនិយាយនៅលើក្រោយតើធ្វើយ៉ាងម៉េចឲ្យប្រជាពលរដ្ឋម្ចាស់ឆ្នោតនឹងគាត់មានសិទ្ធិគាត់មានលទ្ធភាពក្នុងការត្រួតត្រាតាមដានមើលអ្នកដឹកនាំនយោបាយនឹងដែលគោរពលទ្ធិប្រជាធិបតេយ្យនឹងពិតប្រកបឬមិនពិតប្រកបនឹងគាត់តាមដានហើយគាត់តិចទៀនគាត់កែលម្អហើយនឹងគាត់ត្រួតពិនិត្យលើនឹងគាត់មានឥទ្ធិពលមួយអាចថាបើមិនគោរពអាចដូរអ្នកដឹកនាំចេញបាននៅក្នុងអាណត្តិបានទៀតការធានារបៀបនឹងដែលយើងត្រូវការបាទខ្ញុំសូមអស់មតិប៉ុណ្ណឹងបាទចាំលើកក្រោយយើងជួបគ្នាយើងនឹងនិយាយអំពីនយោបាយតើជួលពីក្រុមសាថាអ្វីទៅជានយោបាយក្នុងការអនុវត្តនៅក្នុងការដឹកនាំប្រទេសកម្ពុជាបាទ
បាទអរលោកអ្នកនាងជាទីមេត្រីកិច្ចសន្និសីទដេញដោររវាងខ្ញុំបាទសមនតិជាមួយនឹងពលរដ្ឋខ្មែររនៅប្រទេសបារាំងគឺលោកវ៉ាចនៈជុំវិញនឹងប្រធានមតលទ្ធិប្រជាធិបតេយ្យនៅពេលនេះគឺដល់ពេលវេលាដែលអស់ម៉ោងហើយខ្ញុំមកសូមថ្លែងអំណរគុណទៅដល់ប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ដែលបានតាមដានស្ដាប់ កិច្ចសម្ភាសន៍សំណួរដេញដោររបស់វិទ្យុខ្មែរប៉ុស្តិ៍តាំងពីដើមរហូតដល់ចប់បាទតាំងនាមឲ្យវិទ្យុខ្មែរប៉ុស្តិ៍ខ្ញុំសូមថ្លែងអំណរគុណសាជាថ្មីចំពោះលោកវ៉ាចនៈដែលបានចំណាយពេលវេលាមកចូលរួមធ្វើជាវាគ្មិនក្នុងការបកស្រាយដូចក៏ដូចជាឆ្លើយទៅនឹងសំណួរជុំវិញទៅនឹងប្រធានបទលទ្ធិប្រជាធិបតេយ្យបាទខ្ញុំសូមអរគុណនិងសូមជម្រាបលាលោកវ៉ាចនៈបាន បាទខ្ញុំក៏សូមអរគុណដែរសូមអរគុណដល់បងប្អូនយើងទាំងអស់គ្នាដែលមានភក្តីភាពតាមដានស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ហើយនិងអរគុណលោកសមរិទ្ធីជួបគ្នាលើក្រោយជម្រាបលា លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបបោប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ